ามาลงมาออกมาลุยบอลยิงนั่งอะไรหมดตอนคายกับปุ้งจ้ามาเลยยืนเคยทากับร้องคือไงนี่มองตอนเด็กเว้นประกับมุ้งคือบองไม่ยังไม่นั่นคือบองไม่เนี่ยคือหางก้อนบอลในลุ่มบอลลอยเนี่ยนั่นมีลุ่มบอลลุ่ยไอ้นั่นบอลปุ้งตุ้ดเดียสในไก่จนนั่นคือเคยจะสลายนั่นคือในคางคายกับปุ้งจ้านั่นคือมีลุ่มบอลลอยนึกจะตัวมุกนั่งใส่กี้ตัวมุกใส่แก่อะไรบองน้ำของนึกจะนั่งนะนั่นสักใส่กี้มินปาดตัวตะเตียงอะไรสมโตมพร้อมรุมค้างเตยบุ๋มมดตะยมพูผักมะกัดสายตะงดจกกงกันนาบ้างนะบอลจะไล่จึงตึ้งตึ้งท่านจูมังปูมาอ่านมังปูมันฮะมังมันบุ๋มไอ้ตุ่นอุตไลไหมไอ้ช่างรู้มือวัดจุดตอนนี้ไอ้กระปูช้ำตากระปูช้ำบุ๋มเยอะให้กบเสียบุ๋มยังดังกระทายยังพังนัดจูอันนั้นก็ไปเยี่ยจนเที่ยงมาโอนตุลเดียสในกับจนแล้วมันเอาขายกับปูจามไอ้ขายปูจามใช่ไหมนักคนจ้างลงปล่อยลูกได้ยังไงกูทราบเองมันไงบ่งลูกบ้านประมาณกับเล่าไหมไม่บ้านแต่งกับเล่าแต่งกับเล่าไงป้าทำลงอันนั้นทำลงไอ้ลงยุบทำกับเล่าลงเยอะป้าไอ้ทำลงยุบไอ้ป้าได้จมูกทำมันทำมันได้ป้าทำมันมันติดใจจังป้าบ้านติดใจจังมันไงทำทำมันได้จังป้าโอ้ทำมันได้ไอ้เป็นลุยน้องเบิร์นเอากระปีเบิร์นมาโกนเนี่ยเบิร์นลุยยังใจอยู่ที่เบิร์นเลยแม่งเอ๊ะจุนก็ตึ๊งสำคัญก็ตึ๊งเยอะเบิร์นลุยเอาลุยจากสร้างร้านบัดเลยเอ๊ะเอากระปีเบิร์นเนี่ยตึ๊งอันนี้แม่ไหนแม่ไหนไหมเอากระปีเบิร์นอันเต้ยยังติดกระปีเบิร์นนั่งไงมาเรียนนั่งไงเอ้ยไม่จุนกองจากสร้างร้านนั่งไงแต่ซาได้จุนห้องร้านยังต้องสู้ก่อนตึ๊งไอ้นี่คือมาเล่นจากแฟนประกำมุกบองบอกราคาไปตุ๊กฮะអាកោវិសអុកយោហេងមេគិនតែតែយទស្សនាហើយតែតែចូលកមិនរហូតតែម្ដងសួរសុបទុកអីនេះហើយគាត់ហ្នឹងគឺនៅខាងខេត្តកំពង់ចាមបងប្អូនយើងនៅទល់មុខនឹងស្ដាប់បាល់ទាត់ចាស់ចាស់ថ្មីចាំតែមានបាល់ទាត់ទេដោយសារតែកូវីដដល់ពេលចឹងគេដាត់បាល់ហ៎ហាលេងអីត្រង់ស្អាតអូចុយភ្លើងឆេះអូភ្លើងដាត់សម្រាមហ្នឹងបងប្អូនទូទាំងសិកជនហ្នឹងហើយឥឡូវយើងឃើញថាអរគុណច្រើនដល់បងហេងមេគិនមែនតើម្ដងដែលគាត់មើលភ្លួសិនអាគលោកអាចបោះយើងទេព្រោះយើងនិយាយតិចតែហ្នឹងរំខានទេអឺណាមកអ៊ីខែទឹកខោដល់ខែកំពង់ចាមមិនចាញ់ទឹកខោខាងស្រៀងទេដោយសារតែខែស្រៀងខ្ញុំនៅតាន់ផឹកដែរហ្នឹងខ្ញុំផ្ដាល់ខែគេកែមុនបងក្ដាមកហងកាខ្ញុំធំរីក2ថ្ងៃហេគ្រូឆ្នាំគ្រូឆ្នាំចេះថាមកថ្ងៃហើយខ្ញុំគួត1ថ្ងៃដោយសារតែពុលបលែអញ្ចឹងណាឥឡូវមកដល់ខែកំពង់ចាមមើលតើរីកទៀតអត់បាទមករីកជុំហ្នឹងចេញលទ្ធផលហើយមកកំពង់ចាមស្អាតស្អាតនៅបូនទ្រុតដែលកជនយំមកដល់ទឹកដីខេត្តកំពង់ចាមចង់រកស៊ីវិញមួយគឺកញ្ញាកំពង់ចាមបើសិនជាអាចទេសូមមកស៊ីវិញ MB មកបាត់ក្រុមចំណងជើងថាកំពង់ចាមកំពង់ចិនអើយអេរៀបសុំអែតកៅកំកៅយីនោះបាទអូនប្រកាន់ត្រង់បងនឹងបែកកៅកំប្រកែងទទួលបងទៅអេតែកាត់ស្អីហើយណាបងយើងដល់សារពេលស្អីយើងរឿងក៏ចប់ទេណាហើយក៏អីសុំមីអីមិនដាច់ចឹងទេមានតែមើលទេណាមានតែខ្លាញ់ទៀតអឺមានសាច់ខ្លាញ់ទៀតបងហេមីគិនទិញឲ្យដឹងអឺបងហេមីគិនទិញឲ្យគឺសាច់ខ្លាញ់ថ្ងៃនេះទឹកដីខេត្តកំពង់ចាមថ្ងៃនេះគឺមកដល់ទឹកដីខេត្តកំពង់ចាមហើយសូមប្រាប់បងប្អូនទូទាំងស្រីកជនផងដែរហើយអាផាត់ក៏ងប់អាមិនផាត់ក៏ងប់ហ្នឹងអានិយាយក៏ចប់គុកអាមិននិយាយក៏ចប់គុកឥឡូវនេះព័ត៌មានខ្ញុំផ្សាយទៅឲ្យនឹងងប់ទាំងណាមិនដឹងជាប់គុកឯណាទេបើបរិបញ្ហាឡាយអត់ប្រសើរជាងនៅបូនទ្រុតទៀតស្រីកជនឥឡូវក៏បកស្រ័យតែខ្ញុំឯណាប្រទេសបតារៈរៈបាក់វេទនីនេះឥឡូវនេះហិតកាត់សាច់តែម្ដងគឺហិតណោជូគេហៅថាបយាជន់ធៀងជន់អាចឯងទៅទៅដល់ងប់ឯណាគេចាប់គាត់គុកឯណាឯងទៅទៅនៅបូនទ្រុតទៀតស្រីកជនឥឡូវយើងបូនធ្វើការផ្សាយទៅនេះនៅខាងមុខឯតារាងបាល់ទាត់តែម្ដងឥឡូវយើងឃើញថាស្រីស្អាតមើលមកហ៎ហ៎បែកងាងហើយណាអេដល់ហើយនៅបូនយើងគឺសុបាយចិត្តមែនតើយើងឃើញថាមកដល់ទឹកដីខេត្តកំពង់ចាមយើងឃើញថាអើកំមកំមកំពុងចាំទូទូណាក៏ទូទូមែនតើអើកំមនេះសរសឡាសិនក្រុមសេបសរសឡាទេបងយើងច្រឡំម៉ាក់គឺសរសឡាទេក្រុមសេបសុំទោសណាយើងណាយើងមិនដល់កាយកំពុងចាំរត់ទៅកំមស្អាតអីមួយគ្មានតែទេតែម្ដងមានតែក្មេងក្មេងទេណាយើងឃើញចាក់ស្ដាយតែប្រោះបាទឃើញច្រើនបងណាគឺកំពុងតែផឹកណាត់ជូលេងនេះលក់ឈ្មោះហូនហូនហូនហ្នឹងហ្នឹងហើយអរគុណច្រើនដល់បងហេមីគីណាឥឡូវមកដល់ផ្ទះបងហេមីគីណៃដែលជាវេនប្រកាប់មុខអីងាមុខទៅប្រៃគាត់ប្រកាប់នៅបងឥឡូវប្រចាំងនេះប្រចាំងមើលកន្លែងលំអិលនៅគាត់វេមើលអំបិលចង់ទិញអំបិលចង់ត្រូវការអំបិលអីទិញបងហេមីគីនៅឥឡូវមកដល់ទុកតែគាត់ហើយបងយើងគឺសុបាយចិត្តក៏សុបាយចិត្តពិបាកចិត្តក៏ពិបាកចិត្តតែអ្វីសំខាន់បងងប់មុនក្រោយងប់ដូចគ្នាទេណាមិនបាច់បាក់ចិត្តទេនៅបាច់បាក់ចិត្តមិនថ្ងៃទៅបានងប់ទៅងប់បាក់ចិត្តមិនថ្ងៃពេកដោយសារតែយើងផ្សាយក៏ខុសអា
มันไซก็เข้าแบบอะไรนี่คือจะไรบังให้มีกินเบอร์นี่อัดแต่สายเชิงเดียดนี่ว้าววะมาเอ้ยไอ้กับมังกับปุ้งจ้างตะกี้ทมทมละอ้อมันเต้นตามน้องมองตักไปก้นไปก้นนะโดนนะอะไรกับมังปุ้งจ้างสาสาแม่เป็นประชุนมาตัวก็กับมังปุ้งแจมสาสาไปสาแจงมาหนุ่มฮะแจงมาหนุ่มน้าบุบอ้นเยอะอะไรจะเคยทาบุ๊กอะไรเฮ้ยตุนไปเจมกระดองอยู่ไหมอะไรบอลจะสั่นแล้วเจกระดองพักสั่นไหนอะไรไปยังเด้เออไปยากตรงใดนั่นไงผมพอจะไปแล้วผมมาเอาเลยนะนั่นไงเอาก็จะได้เป็นเต็มฟองตรงได้รู้ติดนอนอยู่ไอ้มันตรงนู้นมันเมินไอ้ตอนนี้ยุ่งจะต้องไปมันได้นะมันไอ้ตรงนั้นตรงนี้นะไอ้มันตรงยุ่งก็ต้องมาหน้าตรงเมินดิแล้วยุ่งไม่รู้ดิตั้งแต่ไหนโอ้ไม่ไม่ได้ไม่ได้ลานยุ่งไม่ได้เอลุ่นเล็กลานตุ๊กบ่ายจะได้บ่ไปต้องทราบแล้วทราบบ่อยเฮ้ยมันจะเรียกตาบอลกับปูจังปูจังมวยไหมเราได้ได้ให้ฟงจามเป็นประชาชนพวกกบมอมได้ฟงจามสะอาดมากำกันจังมากหลายจอดจังนะนั่นนะกูจามของเรานะนั่นรู้สั้นน้ำติดจำยอปุ้งให้ตัวน้องกูงานแมนจอดจอดจำแจมโอ้ยก้าตามก้มอาการกี้โอ้ยไอ้นะไม่เราไปงานเชียงทอมาชีดดินะนั่นไงคืออะไรไปใช้ตะตะตะมุ้ยมุ้ยตะน้าก็มาตัวกาบใส่ตอนนี้เอ๊ะสมอลทีวีดิเออมาตัวกาบใส่ตอนนี้เนื้อดึกในคันกระปุกจ้ำเนื้อตัวมุกนั่งเดอะสตาร์บัลตัวแต่มารอบอลตุ้ดแจ๊สในกระจนแล้วนี่มาโดนดึกในคันกระปุกจ้ำหายจังสิคำตะบงโอนในคันกระปุกจ้ำทำเป็นนี่เออตอนนี้ยมบอกโดนคันกระปุกจ้ำได้ไหมมาให้ชิดนี้มันฟันโอนสีกันหลังมันทำได้นะไม่ได้จะมาเอ้ามาเจ้าสุขญาณเลยที่มวยจะจมไปในกระปุกจานนี้ฮะ
អូនអតុរទេសនិកជនមែនតើហើយលោកស្រីយ៉ាងណាគឺអសប្បាយចិត្តមែនតើតែម្ដងបងប្អូនយើងមកដល់ទឹកដីនៅខេត្តកំពង់ចាមយើងឃើញថាមានវ៉ែនវ៉ែននៅខេត្តកំពង់ចាមយ៉ាងច្រើនក៏មែនតើតែម្ដងឈួនបិចអឡប់បិចលើបិចនៅងាប់ឯណានៅជប់គុកដីទៀតណាបងប្អូនអតុរទេសនិកជនតើអ្វីដែលសំខាន់បាត់យើងនៅជីវិតឬសប្បាយគឺសប្បាយហើយទេបងខាងអូនបាទជីវិតគឺអញ្ចឹងណាត្រូវសប្បាយសប្បាយត្រូវយំយំបបិចចឹងទៅហើយត្រូវសើចសើចមកផ្លែចឹងទៅហើយមកត្រូវបង្កាច់ចាច់មកផ្លែចឹងទៅណាបងប្អូនយើងអ្វីដែលសំខាន់បំផុតគឺឃើញថាកំមុំកំមុំកំពូងចាមហ្នឹងមិនចាញ់ប្រព័ន្ធខ្ញុំប្រហែលទេហើយក៏មិនឈ្នះប្រព័ន្ធខ្ញុំបានដែរដោយសារតែកំមុំកំពូងចាមស្អាតបាត់ស្អាតបាត់ទៅកំមុំកំពូងចាមចឹងទៅហើយចំណាយប្រព័ន្ធខ្ញុំបែបនៅក្នុងបន្ទប់ប្រព័ន្ធខ្ញុំទៅយល់ទេណាបែបបែបបែបគ្នាទៅតែអ្វីដែលពុកស្រុកចូលឡើងចឡានេះគឺប្រព័ន្ធខ្ញុំស្អាតបៀបប្រព័ន្ធខ្ញុំប្រព័ន្ធគេស្អាតបៀបរបៀបប្រព័ន្ធគេហើយចំណាយកំមុំកំពូងចាមនេះគឺបែបកំពូងចាមឡាយកំមុំកំពូងចាមហ្នឹងទៅបាទអញ្ចឹងកំមុំកំពូងចាមគេគិតគុណតារាបកំមុំកំពូងកំឡោះកំពូងចាមទេតែយើងអ្នកសារព័ត៌មានបាត់មើលលេងអើគឺសុខចិត្តមែនតើបងអូនទូទាំងស្រុកគឺបែបបែបមិនទេណាស់ឯងក៏អរគុណដល់បងហេមីគីនមែនតើម្ដងដែលបានទទួលយ៉ាងរីករាយទៅអរគុណច្រើនហើយនេះគឺអេបចាំងមើលហាងមួយទៅអរគុណច្រើនឥឡូវយើងប៉ុណ្ណឹងក៏យើងប៉ះទៀតមានអ្នកមើលអត់មានអ្នកមើលអត់មានអូច្រើនតែភិចអានភិចជាប់ទឹកខោចទឹកទៅយោទឹកទៅភិចជាប់អញ្ចឹងភិចជាប់មកយើងគឺមើលទស្សនាច្រើនអញ្ចឹងខ្ញុំសរសើរហើយសង្ឃឹមថាបងប្អូនយើងខ្ញុំសប្បាយថ្ងៃនេះស្អែកខ្ញុំយំក៏មិនដឹងដែរខ្ញុំរាប់ខ្លែកលោះលោះឈុតឈុតឈុតជាជាធ្វើបកាច់បកាច់ធ្វើកិនកិនចឹងទៅធ្វើលេលើលេលើចឹងទៅស្អែកខ្ញុំក៏មិនដឹងលេលើងាប់ក៏មិនដឹងដែរបងប្អូនទូទាំងស្រីជនដោយសារយើងធ្វើព័ត៌មានប៉ាត់ផ្សាយប៉ាត់ងាប់ប៉ាត់ដែរគប់គុកក៏ប៉ាត់ដែរនិយាយចឹងបងប្អូនយើងណាធម្មតាទេបងយើងដោយសារតែយើងផ្សាយប៉ាត់ឲ្យចាញ់មិនបញ្ចេញយើងហៅទៅប៉ាត់ទៅអត់ខ្វល់ទេបាទឥឡូវអត់ខ្វល់ទេក្រាមក្រហមអត់មានអពុលអត់មានកូនខ្ញុំមានកូនតែខ្ញុំផ្ដាំនេះហើយផ្ដាំអាចារ្យឆៃហើយបងពលីហើយអាចារ្យឆៃនឹងខកខាងវីអូខេខ្មែរផ្ដាំហើយណាអត់មានឲ្យមកលោកឡំទេណាមកមើលបានតែបងពលីមួយខាងមេកងយូនឹងក៏ហាមដែរហើយហាមដែរហងសំណាងតែម្ដងចាក់ផ្ទះជិតគ្នាខ្លាចឡៃហងសំណាងដល់សារផ្ទះហងសំណាងជិតតែខ្ញុំហើយខ្លាចបើសួរសពទុកជួបត្រីហើយណូហងសំណាងជាឆាយណាផ្ដាំឲ្យតែមើលកូនទេប្រពន្ធក៏មើលក៏មើលហ្នឹងហើយណាមើលតែកូននេះក៏ប្រពន្ធក៏មើលបញ្ជាក់អត់ជាជើងតែអញ្ចឹងគឺហងសំណាងក៏ខ្ញុំផ្ដាំអាមេកងយុបងបលីនេះក៏ផ្ដាំអាចារ្យឆៃក៏ផ្ដាំដែរខ្ញុំផ្ដាំថាម៉េចទេមើលតែកូននេះផ្ដាំផ្ដៅមើលកូនណាអត់ឲ្យមើលប្រពន្ធទេឥឡូវបងអភ័យថាអត់តើមានកូនអញ្ចឹងបែររបស់កូនគេណាមួយមកដបសិនអញ្ចឹងវាស់ឯអាណាតរបស់ឯក្រាប់ខ្ញុំអីទេមែនអត់ញ៉ាមែនចាញ់ខ្ញុំយ៉ាធំមកអើយណាបើច្រាងអានោះគឺមកវាកម្លាយទៅដោយសារមកនេះគឺរំភើបសបាយរីករាយកទុះស្ទើរតែបែកបេះដូងឬស្ទើរតែភាពតែម្ដងនៅលើទឹកដីនៃខេត្តកំពង់ចាមដោយសារតែខេត្តកំពង់ចាមគឺគេថាកាក់ស្អីគេគឺថាច្រាចោលអត់ទេណាបងប្អូនយើងដោយសារទឹកដីខេត្តកំពង់ចាមគឺជាថ្ងៃទី1តែម្ដងដែលខ្ញុំធ្វើព័ត៌មានគឺថ្ងៃទី1លើកទី1ជាលើកដំបូងដែលខ្ញុំធ្វើព័ត៌មានរយៈពេល2ឆ្នាំហើយខ្ញុំបើកកាមេរ៉ាឡាយនៅលើទឹកដីកំពង់ចាមគឺហៅថាព័ត៌មានមួយគឺហៅទឹកណាត់ជូមួយគេដងណាណាអញ្ចឹងគឺខេត្តកំពង់ចាមគឺខ្ញុំឡាយនេះគឺលក្ខណៈថាគឺបើកកាមេរ៉ាឡើងទី1គឺទឹកណាត់ជូមួយគេដងគឺសប្បាយចិត្តមែនតើដោយសារតែសកាសប្បាយរីករាយអញ្ចឹងអត់មានគ្រោះថ្នាក់ចរាចរណ៍រន្ធត់អញ្ចឹងទៅធ្វើឲ្យព័ត៌មានអូនេះចឹងបន្តែបងខ្មុំខ្ញុំតបងខ្មុំខ្ញុំសាយហើយពាក់ព័ន្ធរកអ្នកចរាចរណ៍អញ្ចឹងបន្តែកំពង់ចាមនេះគឺជាលើកទី1ឯបងបងមិនគេណាតាមណាត់ព័ត៌មានគឺលើកទី1តែម្ដងគឺព័ត៌មានសប្បាយសប្បាយរាប់បកាច់កាត់រលែកអឡោះតិចស្គូតតិចជាមតិចភ្លើមតិចឡប់តិចអញ្ចឹងសាយកសាយនេះយើងចោះគុកជុំគ្នាមិនមិនវាមិនដាស់ណាបបាស់កូន1 2នេះកំពង់ចាមទៅហ្នឹងហើយអត់អីទេហើយបាត់កូនមានកូនភើគេតមួយក្រាមណាសាយកន្លែងណាដូចកន្លែងណាកន្លែងហ្នឹងអឺប្រឡងចង់ទៅបាត់កូនគេហ្នឹងអីសាអីយើងអីគេចង់បាត់កូនហ្នឹងអីយើតមានហ៎អីតែបាត់ទេទេណាអរគុណច្រើនមែនតើឥឡូវពូធ្វើការផ្សាយផ្ទាល់នេះនៅជប់នឹងតារាងបាល់ទាត់នៅការផ្លូវជាតិលេខ7ចាស់ជប់នឹងទល់មុខ start បាល់ទាត់នៅខេត្តកំពង់ចាមបងអូនទ្រុះទេសនិកជនហើយខ្ញុំអរគុណច្រើនដល់ fan ដែលនៅក្នុងទឹកដីខេត្តកំពង់ចាមមែនតើតែម្ដងអរគុណច្រើនអរគុណហើយអរគុណទៀតតែមែនឲ្យខ្ញុំមិនគ្មានអីទេមានមានដៃ10ហើយខ្ញុំបង្កើនគេហៅនេះគឺដោយសារតែ page របស់ខ្ញុំគឺ page តូចហើយវាកំពុងមានបញ្ហាអញ្ចឹងទស្សនាតិចមែនតើតែខ្ញុំអរគុណច្រើនដែលតាមដាននេះច្រើនណាអរគុណច្រើនតែខ្ញុំអរព័ត៌មាននេះគឺ page តាមកំហុំខេត្តលីយូផ្ទាល់ការនេះសម្រាប់តែព័ត៌មានកំសាន្តសានទៅទេព័ត៌មានដែលជំនួយឬក៏ព័ត៌មានតែគេប៉ុណ្ណាប៉ុណ្ណឹងយ៉ាសុកស្វាយតោស្វាយតោអីដីឡូខមកដីឡូនេះលោកតែចង់លោកមកចាំមកចាំណាបងណាបងលោកសេរីលោកសេរីហើយលោកណាចាប់ដៃនៅចាប់ដៃនៅអូនៅបន្តបានទៀតតាមនេះសុតិអឡូអូមាន5នាក់តតិចដៃណាបងប្អូនយើងអរគុណឆ្នាឡើយយើងឃើញថាមើលស្អីស្អាតរត់បានតិចអើយ
ស្អាតផងនោះដល់ហើយហាណៃត្រាក់បាល់ណាអត់ទេចលេងបាល់ណាគេថាលេងបាល់អត់ពាក់ត្រង់ជើងទៅខុសបណៃឡាហ្នឹងអកុយឆ្លាតហើយអូកំងកំងធ្វើខ្លួនកណាស្អាតស្អាតពួនទេនឹងពួនខ្ញុំទៅវិញពួនទេទៅអឺដៃឡូដៃឡូអឺស្វាយតននឹងកំពុងចាំស្រាប់លើគិតមិនខ្ចីបាទបាទអេដៃឡូខាងស្វាយតនហ្នឹងស្វាយតនស្វាយតនអូគិតច្រើនឥឡូវឥឡូវបាត់ប៉ុណ្ណាស្រីអេដៃបាត់ប៉ុណ្ណាអញអាចចេះនឹងដៃពណ៌ហ្នឹងអរគុណច្រើនបងអរគុណច្រើនជាចុងក្រោយសូមអរគុណច្រើនដល់បងហេងមីគីនដែលជាខំសួរគាត់ណាហៅហៅអមីអមីអមីហ្នឹងណាអមីទេបងបាទអូនំពេមើលគាត់តាមអមីហ្នឹងមិនអមីអមីហ្នឹងពេគាត់តាម Facebook រៀងច្នះដល់ពេបញ្ជប់ក្រាក់ក្មេងហើយជាមួយគ្រូសាគាត់ណាសំគ្រូសាគាត់មកតែឈានទៅមួយហើយគាត់ច្រើនមែនតែនបងហេងមីគីនដែលមានលក់អំបិលចិត្តនឹងអត់មកស្តាប់បាទគាត់ហ្នឹងគេខឹងតែអរគុណច្រើនដោយសារតែគាត់តែងទៅរកអានអ្នកសិក្សាព័ត៌មានការរិទ្ធយុគាត់តែងទៅគ្រប់គ្រងយុគាត់ឆ្លាញ់ខ្សែផ្សេងគេរកអានអ្នកសិក្សាព័ត៌មានដែលមិនលក់មនសិការបែបអានពេញព័ត៌មានគាត់ឃើញដែរតែគាត់ទៅតែគាត់ជន់ទៅតាមតាមព័ត៌មានសំខាន់គាត់មិនអ្នកគ្រប់លើកខាងនេះតែសំខាន់គាត់ព័ត៌មានណាគាត់តែងទៅតាមតាមមិនថាពេលបើយើងតែគ្រប់ពេកទាំងអស់ដែរគាត់អត់ដៃខ្ញុំយើងចូលមកបាទបាទមិនដែរមុនឬខមមិនថ្ងៃនៅកំពង់ឆ្នាំងខមមិនក្រាមក្រុមថាយកប៉ុននៅកំពង់ចាមបាទឥឡូវមកដល់ហើយបងចាមគិតមិនខ្មិចឡើយប្រុសអរគុណច្រើនអរគុណច្រើនបងប្អូនទ្រុតិសិកជនឯកសង្គមថាស្អែកនេះសង្គមតែបានទូមួយដើម្បីថតឲ្យយុបបើសិនអាចទេយុបនេះដោយសារបាត់មានយុបផងអញ្ចឹងបើសិនជាអាចទេអាចតែអ្នកដាក់ដងបានអាចសំថតបើថាអត់មានទេអត់គឺចាប់គាត់ព្រោះអត់យុបនឹងចាប់បងប្អូនសារបាត់នេះយើងនឹងថតទៅពេលយុបផងពេលស្អែកផងបើចាំស្អែកពេលចំណាយពេលមកព្រឹកទៀតបាទអញ្ចឹងប្រិមិត្តទ្រុតិសិកជនកុំភ្លេចអឺចូលរួមផ្សេងគេតាមរសនាប្រពន្ធថ្ងៃស្អែកនេះក្នុងសេដីខែកំពង់ចាមក្រុមការងារយើងខ្ញុំនឹងធ្វើអំពីស្ពានបដាសអីក៏ថាណាបាយពណ៌ស្អីអត់ដឹងស្អីសារយកចាក់ដាក់ក្នុងហ្នឹងអីអរិយបងប្អូនយើងឥឡូវសំខាន់បំផុតគឺរត់ទូសិនណារត់ទូសិនបើរកបានបានរងបានចប់អេខុនសែលចោលបាទពួកញ៉ាំអរគុណច្រើនអរគុណច្រើនដល់បងហើយគិតអរគុណច្រើនបងប្រិមត្តដែលបានរំខានណាគុណច្រើនអរគុណច្រើនដែរបងប្អូនប្រជាពលរដ្ឋទាំងអស់ដែលរស់នៅខេត្តកំពង់ចាមហើយសង្ឃឹមឲ្យជួយ Like Page គេវិញយូរទៅនៅហេតុការណ៍ហើយម៉ងដើម្បីឲ្យទីដីជាស្នាដៃមួយទីដីខេត្តកំពង់ចាមដែលខ្ញុំមកដល់ទីដីខេត្តកំពង់ចាមហើយគាត់សប្បាយសប្បាយដល់ទិញអត់ជួយូរអរគុណច្រើនបាយបាយជួបគ្នានៅកន្លែងផឹកឡើយអត់ជួអូខេបងជាចុងបញ្ចប់សូមជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗសូមអរគុណនិងសូមជម្រាបលា